គាត់តែងតែយល់សប្តិឃើញមនុស្សប្រុសចម្លែកម្នាក់មករកគាត់ជារៀងរាល់យប់គាត់អត់ដែលស្គាល់មនុស្សប្រុសម្នាក់ហ្នឹងពីមុនមកទេគ្រប់ពេលដែលគាត់យល់សប្តិឃើញគាត់មានអារម្មណ៍ថាខ្លាចខ្លាំងមែនតើពេលដែលគាត់យករឿងយល់សប្តិហ្នឹងទៅឲ្យគ្រូទាយមើលគ្រូទាយប្រាប់ថាប្រុសម្នាក់ហ្នឹងគេស្រឡាញ់គាត់ខ្លាំងណាស់គេមានបំណងយកគាត់ទៅនៅជាមួយហើយដែលសំខាន់ណាគឺគេនៅកវ៉ាជុំវិញខ្លួនរបស់គាត់នឹងឯងគ្រាន់តែគេហ្នឹងមិនមែនជាមនុស្សប្រុសធម្មតាទេចំពោះសាច់រឿងដែលគាត់បានចែករំលែកមកហ្នឹងគាត់មានឈ្មោះថានីសាប្រាប់ថារឿងមួយនេះវាកាត់ឡើងកាលពីឆ្នាំ2023ក្នុងឆ្នាំ2023នីសាគាត់គឺជានិស្សិតដែលកំពុងតែរៀនឆ្នាំទី2នៅសាកលវិទ្យាល័យមួយកន្លែងនីសាគាត់ស្នាក់នៅបន្ទប់ជួលតែឯងទេទាំងអស់គ្នាក៏អត់មានមិត្តភ័ក្តិអីនៅជាមួយទេគាត់ថាពីមុនមកកាលពីឆ្នាំទី1គាត់នៅជាមួយមិត្តភ័ក្តិម្នាក់ដែរប៉ុន្តែយូរទៅក៏មានរឿងរកម្មរកោសឆ្លោះប្រកែកគ្នាអីចឹងណាពេលក៏រើចេញទៅបាត់ពេលដែលគេរើចេញទៅបាត់គាត់ក៏នៅតែបន្តនៅបន្ទប់ជួលមួយហ្នឹងចាប់តាំងពីពេលដែលគាត់នៅតែឯងគាត់ដែរមានអារម្មណ៍ថាខ្លាចឬក៏ភ័យព្រួយអីទេដោយសារតែគាត់នឹងស្គាល់អ្នកចិត្តបន្ទប់ហ្នឹងអ្នករស់នៅសងខាងរបស់គាត់ហ្នឹងគឺច្បាស់ម្នាក់គឺចិត្តល្អខ្លាំងមែនតើចេះគួរសមចេះសួរនាំគ្នាអីចឹងទៅអញ្ចឹងគាត់ថានៅពេលដែលគាត់ចាប់ដើមជួបជាមួយរឿងរ៉ាវចម្លែកហ្មងណាគឺពេលដែលគាត់ចាប់ដើមចេញធ្វើការគាត់ថាពេលហ្នឹងគឺគាត់ធ្វើការជាអ្នករត់តុនៅហាងកាហ្វេមួយកន្លែងទាំងអស់គ្នាគាត់ធ្វើការចាប់ដើមពីម៉ោង1ថ្ងៃត្រង់រហូតដល់ម៉ោងប្រហែលជាខ្ទង់9កន្លះហើយគាត់ចេញពីធ្វើការវិញពេលដែលគាត់ត្រឡប់ពីធ្វើការវិញហ្នឹងទម្លាប់របស់គាត់គឺយកចិត្តហូបបាយនៅផ្ទះរបស់គាត់ហ្នឹងគឺគាត់ដាំបាយហូបខ្លួនឯងអញ្ចឹងទាំងអស់គ្នាហូបបាយរួចក៏មុជទឹកមុជអីចឹងទៅប៉ុន្តែនៅពេលដែលគាត់ធ្វើការបាន2ខែហើយទាំងអស់គ្នាពេលដែលគាត់ត្រឡប់មកផ្ទះវិញគាត់ធ្វើទម្លាប់ចឹងដដែលប៉ុន្តែគាត់មានអារម្មណ៍ប្លែកត្រង់អីគឺកែវទឹករបស់គាត់របស់ប្រើប្រាស់នៅក្នុងផ្ទះរបស់គាត់វាដូចដូរទីតាំងវាដូចមានពីណាម្នាក់មកនៅក្នុងបន្ទប់នឹងជាមួយនឹងគាត់ចឹងទាំងតែពីមុនមកគាត់អត់មានពីណាគេនៅជាមួយទេលែងមានអ្នកនៅជាមួយនឹងគឺយូរហើយដែលសំខាន់ហ្នឹងគឺគាត់ចេះតែមានអារម្មណ៍ថាមានក្លិនមនុស្សប្រុសនៅក្នុងបន្ទប់របស់គាត់ធម្មតាយើងដូចជាម្ចាស់បន្ទប់យើងនៅបន្ទប់តែឯងបើក្លិនគឺមានតែក្លិនយើងតែម្នាក់ឯងប៉ុន្តែបើសិនជាមានក្លិនអ្នកផ្សេងនៅច្បាស់ថាមានគេមកនៅជាមួយគាត់អត់ដឹងទេថាម្នាក់នឹងពីណាគេគាត់ព្យាយាមដើររកជុំវិញបន្ទប់គាត់មិនថាក្រោមគ្រែមិនថាទូកៅអៅគ្រប់កន្លែងទាំងអស់ហើយគឺគាត់រករហូតសូម្បីតែពេលគាត់តនេពីការធ្វើការក៏គាត់តែងតែដើររកជុំវិញបន្ទប់គាត់ឬក៏ក្នុងបន្ទប់របស់គាត់នឹងដែរដើម្បីរកមើលប្រភពក្លិនអីអស់ហ្នឹងប៉ុន្តែគាត់រកអត់ដែរប្រទះឃើញសោះសូម្បីតែអាវមនុស្សប្រុសមួយក៏គាត់អត់បានយកចូលមកក្នុងបន្ទប់ហ្នឹងទេហើយមិនបានសុកមានក្លិនអញ្ចឹងកើតឡើងដំបងគាត់ក៏ចេះតែហីទៅអញ្ចឹងណារហូតដល់ពេលមួយទៀតទាំងអស់គ្នាគាត់ថាពេលដែលគាត់ត្រឡប់មកធ្វើការវិញមកដល់ផ្ទះម៉ោង10ហើយប៉ុន្តែបើទោះបីជាគាត់មកពីធ្វើការម៉ោង10ក៏ដោយគាត់ក៏ចាប់ផ្ដើមឆុងមីឆុងអីហូបរួចក៏ចាប់ផ្ដើមមុជទឹកដូរកាឡើងលើក្រែដេកពេលដែលគាត់ឡើងលើក្រែដេកទាំងអស់គ្នាគាត់មានអារម្មណ៍ថាមានមនុស្សប្រុសម្នាក់កំពុងតែស្រឡឹងមើលគាត់ពីចុងជើងអារម្មណ៍របស់គាត់ឲ្យច្បាស់ថាមនុស្សប្រុសមិនមែនជាមនុស្សស្រីទេពេលហ្នឹងគាត់ដេកទាំងព្រឺសបល់ទាំងអស់គ្នាប៉ុន្តែដោយសារតែគាត់ធ្វើការអស់កម្លាំងហត់នឿយរឿងលក្ខណៈថារឿងអស់កម្លាំងពីថ្ងៃផងអីផងអញ្ចឹងណាគាត់ក៏កេងលក់បាត់ទៅប៉ុន្តែនៅពេលដែលគាត់ដឹងខ្លួនឡើងទាំងអស់គ្នាគឺគាត់យល់សប្តិឃើញខ្លួនឯងដើរចូលទៅក្នុងព្រៃមួយហើយនៅពេលដែលគាត់ដើរចូលហ្នឹងគឺខ្ទង់ម៉ោងប្រហែលជា6ល្ងាចមិនចាប់ដើមងឹតតិចហើយមានផ្សែងហុយអញ្ចឹងណាកំពុងដើរសុកក៏ស្រាប់តែមានមនុស្សប្រុសសម្បល់ខ្មៅពាក់ខោអាវខ្មៅកាន់7ពណ៌របៀបថាអា7ដែលមានពលឺភ្លើងពណ៌ទឹកក្រូចហ្នឹងណាកាន់ដើរសម្ដៅមករកគាត់ដើរមករកគាត់ហើយទាញដៃគាត់ដើរទៅជាមួយពេលហ្នឹងគាត់ទាញដៃមកវិញគាត់ប្រឹងស្រែកទាំងអស់គ្នាប៉ុន្តែគេនឹងថាដើរតាមអញគេនិយាយថាអញមួយគាត់ចឹងមកចុះអូសដៃគាត់ចូលទៅក្នុងព្រៃពេលដើរចូលទៅដល់កណ្ដាលព្រៃភ្លាមទាំងអស់គ្នាមនុស្សប្រុសម្នាក់ហ្នឹងប្រាប់គាត់ថាថ្ងៃនឹងមិនអញហើយអញឲ្យថ្ងៃទៅវិញទេអញស្លាប់ថ្ងៃខ្លាំងណាស់អញតាមរងថ្ងៃយូរហើយថ្ងៃនឹងមិនអញហើយគាត់ថាមនុស្សប្រុសម្នាក់ហ្នឹងសលេងកាចសលេងធំហើយសឡឹងគាត់ឡើងគួរឲ្យខ្លាចហ្មងអញ្ចឹងពេលហ្នឹងវិសាគាត់នឹងមានអារម្មណ៍ថាខ្លាចទាំងអស់គ្នាគាត់ស្រែកមកទំហឹងហ្មងពេលដែលគាត់ភ្ញាក់ដឹងខ្លួនឡើងខ្លួនប្រាណនោះគឺបាច់ញើសជោគអីដែលសំខាន់ទាំងអស់គ្នាគឺគាត់មានអារម្មណ៍ថាគាត់ពិតជាបានដើរចូលទៅក្នុងព្រៃនឹងមែនបើទោះបីជាគាត់ភ្ញាក់ដឹងខ្លួនឡើងគាត់កំពុងដេកលើគ្រែធម្មតាមិនក្រោយប៉ុន្តែគាត់មានអារម្មណ៍ថាគាត់ហ្នឹងដូចទៅមកពីព្រៃអស់កម្លាំងគឺហត់នឿយខ្លាំងហ្មងខ្ញុំជឿថាទាំងអស់គ្នាប្រហែលជាធ្លាប់ជួបអារម្មណ៍ហ្នឹងហើយរបៀបយើងយល់សប្តិឃើញអីហើយយើងមានអារម្មណ៍ថាអស់កម្លាំងចម្លែកនឹងឯងអញ្ចឹងរឿងមួយហ្នឹងក៏គាត់គិតថាចេះប្រហែលជាយល់សប្តិហ្នឹងគាត់ស្មើសម័យគាត់ល្វើច្រើនអីចឹងទៅព្រោះធម្មតាមនុស្សយើងតោះតែយើងធ្លាប់បានមើលគេធ្លាប់ឃើញអីគេអញ្ចឹងហើយទើបយើងយកទៅដេកយល់សប្តិឃើញរូបភាពអីចឹងចេះប្រឌិតស្មើឡើងអញ្ចឹងទៅអញ្ចឹងរឿងហ្នឹងក៏កន្លងផុតទៅបាន2ថ្ងៃក្រោយមកទៀតពេលយប់ពេលគាត់ត្រឡប់មកពីធ្វើការវិញគាត់ក៏មុជទឹកដូរកៅអៅដូចរាល់ដងនឹងឯងមុជទឹកដូរកៅអៅរួចក៏ចាប់ដើមហូបបាយហូបអីអញ្ចឹងណាហូបបាយរួចនេះគាត់ក៏ឡើងទៅលើគ្រែដេកប៉ុន្តែមុនពេលដែលគាត់ដេកហ្នឹងគឺគាត់បិទភ្លើងបន្ទប់អស់ហើយគាត់ដេកចុចទូរស័ព្ទគាត់អត់ដេកលក់អីពេលហ្នឹងគាត់ដេកចុចទូរស័ព្ទហើយពេលដែលគាត់ដេកចុចទូរស័ព្ទហ្នឹងអ្នកនរគាត់មានអារម្មណ៍ថាមានមនុស្សប្រុសមៀតធំដើរចូលមកក្នុងបន្ទប់របស់គាត់រួចមកអង្គុយលើគ្រែរបស់គាត់មានសភាពត្រុតបន្តិចនិយាយថាត្រុតមកព្រឹបអញ្ចឹងណាអញ្ចឹងពេលដែលត្រុតអញ្ចឹងគាត់ស្ទុះក្រោយទៅបើកភ្លើង
តែអត់មានអីទេក្នុងបន្ទប់របស់គាត់គឺមានតែគាត់តែហើយនឹងឯងអត់មានពីណាគេផ្សេងទេអញ្ចឹងពេលហ្នឹងគាត់ចាប់ផ្ដើមគិតទៅដល់យុទ្ធសាស្ត្រនៃគាត់យុទ្ធសាស្ត្រពេលយប់ដំបូងនេះគាត់ដេកគិតមកថាចេះចំមានអារម្មណ៍ចម្លែកមានអារម្មណ៍ក្លិនមនុស្សប្រុសម្នាក់ហ្នឹងហ្មងពេលក្នុងយុទ្ធសាស្ត្រគាត់របៀបធំក្លិនរបៀបអញ្ចឹងដែរទាំងអស់គ្នាគាត់ព្យាយាមធ្វើធម្មតាចឹងណាគាត់ចាប់ដើមបិទភ្លើងឲ្យសង្ងំដេកពេលដែលគាត់សង្ងំដេកគាត់ដឹងខ្លួនម្ដងទៀតទាំងអស់គ្នាម្ដងហ្នឹងគាត់មិននៅក្នុងព្រៃណាប៉ុន្តែគាត់នៅក្នុងផ្ទះខ្ទមមួយផ្ទះខ្ទមហ្នឹងគឺចាស់ខ្លាំងមែនតើគាត់កំពុងតែអង្គុយមើលនៅក្នុងខ្ទមហ្នឹងគាត់ស្រាប់តែមានមនុស្សប្រុសម្នាក់ហ្នឹងដើរចូលមកក្នុងខ្ទមមួយនឹងមួយគាត់មនុស្សប្រុសម្នាក់ហ្នឹងគឺជាមនុស្សប្រុសដំបងដែលគាត់យល់សាប់ឃើញនឹងឯងទាំងអស់គ្នាវាធំខ្លាំងមែនតើទឹកមុខគឺកាចខ្លាំងមែនតើដើរចូលមកដល់ច្អល់មុខគាត់ថ្ងៃណាអត់មានទៅចៅអញទៀតទេថ្ងៃនៅមួយអញហើយអញ្ចឹងគាត់ក៏ថាវិញខ្ញុំនៅមួយពួកឯងខ្ញុំតែស្គាល់ពួកឯងហ្នឹងគេថាអញ្ចឹងថ្ងៃអត់ស្គាល់អញទេអញប្តីថ្ងៃនេះថ្ងៃនៅមួយអញហើយអញទៅវិញថ្ងៃនៅមួយអញរងអញយូរហើយវាថាគេនិយាយចឹងតែទាំងអស់គ្នាអញ្ចឹងពេលហ្នឹងគឺគាត់រត់ចេញពីខ្ទមនឹងឯងពេលដែលគាត់រត់ចេញពីខ្ទមនឹងនេះគាត់នឹងដឹងខ្លួនឡើងវិញពេលដែលគាត់ដឹងខ្លួនឡើងវិញទាំងអស់គ្នានឹងមកចាប់ខ្លួនប្រាំគាត់បែកញើសជោគភ័យស្លន់ស្លោឲ្យខ្លាចហ្មងគាត់ខ្លាចយកតែមែនតែនហ្មងគាត់របៀបមានអារម្មណ៍មួយចេះយល់សាប់ហ្នឹងវាដូចមែនតែបន្តិចដូចវាថាដូចយល់សាប់បន្តិចវាពាក់កណ្ដាល50 អញ្ចឹងណាអារម្មណ៍របស់គាត់គឺរបៀបចាប់ផ្ដើមកាន់តែខ្លាចខ្លាំងទៅហើយប៉ុន្តែគ្រាន់តែគាត់អត់មានពេលគិតពីរឿងនឹងច្រើនទេទាំងអស់គ្នាដោយសារគាត់ត្រូវរៀនផងត្រូវធ្វើការផងអញ្ចឹងទៅយប់ទី3ក្រោយមកទៀតគាត់យល់ឃើញមនុស្សប្រុសម្នាក់ម្ដងទៀតប៉ុន្តែម្ដងហ្នឹងគឺមនុស្សប្រុសម្នាក់ដេញតាមគាត់រត់នៅផ្លូវអាទិសគោកណ្ដាលព្រៃរត់មនុស្សប្រុសម្នាក់ដេញតាមមិនស្រេចថ្ងៃចង់ទៅណាទៀតហើយមកវិញថ្ងៃអត់ទៅទេថ្ងៃមកមួយអញវិញថ្ងៃនៅមួយអញហ្នឹងមនុស្សប្រុសម្នាក់ហ្នឹងគឺកាចខ្លាំងមែនតើទាំងអស់គ្នាគឺព្យាយាមដេញតាមគាត់នឹងឯងអាហ្នឹងក្នុងយប់ទី3ដល់ពេលចូលយប់ទី4គាត់យល់សាប់ម្ដងទៀតទាំងអស់គ្នាមនុស្សប្រុសម្នាក់ហ្នឹងមកអង្គុយលើខ្លួនគាត់អង្គុយលើពោះគាត់ហ្មងណាអង្គុយសកាត់គាត់ហើយនៅពេលដែលគាត់ដេកយល់សាប់នឹងទាំងអស់គ្នានៅខាងក្រៅគាត់គឺមានសភាពអញ្ចឹងដូចគ្នាគឺដូចមានមនុស្សកំពុងដេកសកាត់លើគាត់ហ្មងគាត់មើលមុខអត់ឃើញមើលរូបរាងអីអត់ឃើញទេរបៀបទាំងអស់គ្នាស្គាល់អារម្មណ៍មនុស្សរបៀបដូចស្អីជន់របៀបថាដេកឯខ្មោចសកាត់ហ្នឹងហើយរបៀបអញ្ចឹងគាត់អារម្មណ៍គាត់គឺដូចនៅក្នុងយល់សាប់តិចដូចមែនទេតិចសកាត់បដាច្បាច់កគាត់បដាហើយគាត់ដកថាមកចេញសោះទាំងអស់គ្នាដកថាមកចេញទេអត់ចេញគាត់ខ្លាចផងអីផងហើយគាត់គិតថាចេះគាត់ប្រហែលជាដាច់ខ្យល់ងាប់នៅក្នុងហ្នឹងហើយប៉ុន្តែគាត់ក៏ផ្ចាក់ដឹងខ្លួនវិញដូចធម្មតាហ្នឹងឯងប៉ុន្តែគ្រាន់តែសភាពរបស់គាត់គឺបែកញើសជោគខ្លាំងមែនតើបែកញើសជោគរបៀបមនុស្សខ្លាចមនុស្សភ័យមនុស្សខ្លាចអញ្ចឹងទៅគាត់បានទេប្រាប់រឿងហ្នឹងទៅម៉ាក់របស់គាត់អញ្ចឹងម៉ាក់គាត់ប្រាប់ថាចេះឥឡូវគាត់ឯងឡើងមកស្រុកសិនមកឡើងមកស្រុកដើម្បីឲ្យគ្រូមើលគ្រូអីអញ្ចឹងណាគាត់ក៏រៀងអត់ស្ងប់ចិត្តដែរទាំងអស់គ្នាដោយសារតែបងនិសាគាត់ប្រាប់ថាគាត់សាប់ឃើញមនុស្សប្រុសម្នាក់ហ្នឹងគឺ4-5យប់ជាប់គ្នាហើយដែលសំខាន់មនុស្សប្រុសម្នាក់ហ្នឹងកាចខ្លាំងមែនតើអញ្ចឹងម៉ាក់របស់គាត់នៅពេលនាំទៅរកគ្រូគឺគេរបៀបឲ្យគាត់គេកលិះមើលពឹបច្អល់ទៅក្រោយខ្នងគាត់ថាកន្លែងនេះគឺគាត់ព្រឺសបល់ខ្លាំងមែនតើទាំងអស់គ្នាគឺគេច្អល់ទៅក្រោយខ្នងគាត់ហើយគ្រូទេពនឹងស្រែកថាចេញហើយចូលមកស្អីហើយចេញរបៀបដេញចេញចឹងហ្មងហើយពេលនោះគាត់របៀបថាគាត់លឺហើយចេញចឹងគាត់មិនម៉ាក់របស់គាត់ងាកទៅមើលខាងក្រោយអត់មានពីណាមកទេអញ្ចឹងគាត់ប្រាប់ថាមនុស្សប្រុសម្នាក់ហ្នឹងគឺគេតាមមកយូរហើយគេមានបំណងចង់យកគាត់ទៅនៅជាមួយគេស្រឡាញ់គាត់ខ្លាំងណាស់ហើយម្នាក់ហ្នឹងជាប្តីកាលពីអតីតជាតិរបស់គាត់កាលពីជាតិមុនអីអញ្ចឹងទៅទាំងអស់គ្នាប៉ុន្តែគេអាចបានចាប់ជាតិទេទើបគេចង់មកយកគាត់ទៅនៅជាមួយអញ្ចឹងគ្រាន់តែបងនីសាគាត់លឺចឹងទាំងអស់គ្នាគាត់ភ័យគាត់កាន់តែញ័រខ្លួនមកម៉ាក់មកគាត់វិញប្រាប់ចែឥឡូវឲ្យធ្វើមិនអីមិនគាត់ធ្វើតាមទាំងអស់គាត់ធ្វើតាមគ្រប់យ៉ាងហើយដែលសំខាន់ហ្នឹងឲ្យតាមមនុស្សប្រុសម្នាក់ហ្នឹងព្រមចិនពីកូនគាត់ឲ្យតែចិនឆ្ងាយពីនីសាអីចឹងទៅអញ្ចឹងពេលហ្នឹងទាំងអស់គ្នាគ្រូគេចាប់ដើមឲ្យគាត់សក់ទឹកឲ្យយន់ឲ្យអីពាក់អីប្រាប់ថាឲ្យធ្វើអញ្ចេះតាមគាត់អីអញ្ចឹងណាគ្រាន់តែរឿងដែលគ្រូឲ្យគាត់ធ្វើហ្នឹងគាត់អាចនិយាយបានទេទាំងអស់គ្នាដោយសារហ្នឹងគឺវាថាសូម្បីគាត់ក៏រៀងភ្លេចដែរគាត់សូវបានចាំពីរឿងហ្នឹងទេដឹងត្រឹមតែប៉ាគាត់ហើយនឹងម៉ាក់គាត់អីហ្នឹងគឺធ្វើតាមតំណមដែលគ្រូធ្វើតាមអីដែលគ្រូប្រាប់ហ្នឹងរហូតដល់ចាប់ដើមហើយគាត់ក៏លែងយល់សប្តិឃើញមនុស្សប្រុសម្នាក់ហ្នឹងទៀតដែរទាំងអស់គ្នាហ្នឹងហើយទាំងអស់គ្នាតែទាំងអស់គ្នាជឿលើរឿងយល់សប្តិហ្នឹងអត់ខ្ញុំជឿថាមិនមែនមានតែនិសាទេដែលគាត់ជាមនុស្សដែលដេកយល់សប្តិឃើញមនុស្សមុខតែម្ដងហ្នឹងទាំងអស់គ្នាពេលខ្លះក៏អាចនឹងធ្លាប់យល់សប្តិឃើញមនុស្សប្រុសឬក៏មនុស្សស្រីមុខចម្លែកដែលយើងអត់ធ្លាប់ស្គាល់ពីមុនមករកយើងដែរហ្នឹងហើយទាំងអស់គ្នាហើយខ្ញុំបញ្ជាក់ម្ដងទៀតណារឿងដែលខ្ញុំនិយាយទៅហ្នឹងគឺជារឿងដែលគាត់ចែករំលែកមកជឿឬមិនជឿវាអាស្រ័យទៅលើការគិតរបស់អ្នកទាំងអស់គ្នាទេហ្នឹងហើយតែរឿងមួយហ្នឹងក៏មានតែប៉ុណ្្នឹងដែរបើសិនទាំងអស់គ្នាមានរឿងចែករំលែកកុំភ្លេចឆាតមកក្នុង account IG របស់ខ្ញុំផងបាយ